revive the bong ប៉ុណ្ណឹងហ្មងអត់ហើយដល់ទៅបោកតែមកកណោនេះណាគណមិសិនណាអឺស្មាច់ហ្នឹងមានស្មាច់ហ្នឹងមួយទៀតអត់បាច់គូតយេនេះសុកទលីអាចបាញ់សុកកណោចោលអ្ហាខ្ញុំមិនបាច់បាច់ឈរថាចេះឈរផងហ្នឹងហើយតើលេងធ្វើលេងខោដៃលេងលេងស៊ីលីកាតឡើងនេះផាឡាវិតាវិយោភេជ្ជៈមកឡើយអូបើទៅបើទៅទិញហើយទិញទៅកោផងបាទតើទៅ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 ទ
សូរយកឡៅអាគាត់តន់មកនៅតែចាំគាត់មកតែសូមើតែសូវិញមើវិញមកណាតែសូវិញមកនេះមើគេខាត់ខាត់ជិះដល់វិញខ្មែរដល់ផ្ទះបាទដល់វិញខ្មែរហើយមកយ៉ាងហ្នឹងតាអរយកមកយួរមកអ្នកបីកំប៉ុងហើយអ្នកបីកំប៉ុងហើយយកដាក់មកយួរទៀតមកហើយវាយកអាននេះយកគ្រីស្បឺតទៅយកគ្រីស្បឺតណាអាចចង់ផៅដៃឯងមែនជំនាញចំណាំងចាំមកបែរថ្ងៃចេះទិញភាពស្អាតណាថតក្រាស់ថ្ងៃក៏ស្អាតដែរមើលទៅខប់ខប់មើលហើយរិចទឹកហ្នឹងទៅញ៉ាំសាសាសាយើងឆាក់សាច់ទៅយើងតែគឺមកយួរមកគេស្បឺតមកយួរមកដល់ណាយទៅដល់ណាយដល់ហើយដាំទឹកណាវិញដាំរឹតនៅចិត្តខ្សាមនេះអើចិត្តអរញ្ញអូយដល់ហើយទៅយកមួយមកបើយើងបើកទៅដល់ទៅដល់ផ្ទះបាទដាក់មួយដាក់អីបិញចូលកន្លែងសើទៅដាក់ចូលអីគេដល់ហើយទៅនេះយើងឆាក្តៅសាច់ឆាក្តៅឆាក្តៅឆាក្តៅចង់ផៅឆាក្តៅនេះឆាក្តៅសាច់ទុំមានទុំមានសាច់ដល់លេខសាច់ឲ្យស្អិនសិនជាគ្រឿងនេះគ្រឿងគ្រឿងគ្រឿងមកទេមកបើថាអត់ស្គាល់ទៀតអ្នកហូបឆាក្តៅមិនបាច់ហូបទេនេះចាំថ្ងៃណានេះយកអួនមកយកមកទៅស្បាយស្បាយហើយទៅមុខដូរតែគឺអានេះចឹងយើងបានតាពីខាងរំពីចូលលីងនេះយើងហើយចឹកនេះដាក់យើងបងយើងមានតែតកោចូលមកធ្វើចោលបាទមិនឯងយកមកហូបយូរតែតាមមិនដឹងហូបបាទអត់ហូបបាទអត់ហូបហ្នឹងមិនដឹងពូនណៃបលាទេបាទគឺហូបគេថានៅដល់ពីទឹកជួយអមណាគឺយកហ្នឹងខាងហ្នឹងពូនម្លងម្លងអញវិតអញចង្ងប់100 meters នេះគ្រឿងអត់អស់ហើយបងឯងដល់ទៅទៅទៅបានគ្រឿងឆ្ងាញ់គ្រឿងច្រើនឆ្ងាញ់ឆ្ងាញ់ខាងណា
sát đó. Mùi sát đó. Chốt mà này. Giúp lắm mình lại lùi đây rồi. Giúp lắm giúp ta. Lúc sắp đi. Cái mảnh ta cháu vô hợp ca. Cháu tới nay đi. Cháu tiền cháu đi. Ai mau không? Lộ mũi thêm ấy. Nè phrâu. Mày đâm phun
ở ở ở phê đang thử. Nhóm nhóm than chẳng đấy. Chỗ ở tập phe có cái thằng ở tập phe đang trăng đấy. Đừng thôi ấy. Nào mơ mơ, lộ mắt đấy.